អូច្រើនណាស់ត្រៀមចេញទៅខេត្តបងប្អូនបាទបងប្អូនស្រាប់ហើយមិនមែនជាការសម្ដែងទេពិតពិតបាទអូមើលអ្នកគ្រូពណ៌កត់ទៅរកឈ្មោះអតិជនបាទចេញតាំងពីព្រឹកហើយណោះអ្នកបើកអីវ៉ាន់នេះអត់តាន់បាយអត់តាន់ទឹកទេបាទមួយថ្ងៃបាទហើយបងប្អូនឃើញស្រាប់ហើយចេញអីវ៉ាន់មានការគ្រប់គ្រងខ្លះមែនតើអញ្ចឹងបងប្អូននៅរងចាំដល់ណាទៀតបាទចាប់ផ្ដើមឲ្យច្បាស់ឲ្យមាំខ្លួនឯងឲ្យមាំទៅលើផលិតផលឲ្យមាំទៅលើក្រុមហ៊ុនឲ្យមាំទៅលើប្រព័ន្ធឬក៏គម្រោងប្រាក់ចំណេញរបស់ក្រុមហ៊ុនហើយអ្វីដែលកាន់ពិសេសបងប្អូនត្រូវមាំឲ្យមាំអំពីខ្លួនឯងឲ្យស្គាល់ខ្លួនឯងឲ្យច្បាស់ដោតទៅលើគោលដៅដាក់ផែនការរៀបចំយុទ្ធសាស្ត្រជាមួយអ្នកនាំជាមួយខ្លួនឯងដើម្បីឲ្យមានការផ្លាស់ប្ដូរទៅលើលទ្ធផលរបស់បងប្អូនដើម្បីយើងសម្រេចគោលដៅទាំងអស់គ្នាចាប់ដៃគ្នាធ្វើការជាមួយគ្នាសាមគ្គីគ្នាសហការគ្នាបងប្អូនណាបាទអញ្ចឹងផ្ដាំផ្ញើបាទជាចុងក្រោយសូមជូនពរឲ្យបងប្អូនទាំងអស់គ្នាបាទសម្រេចសេចក្តីបំណងក៏ដូចជាសម្រេចជោគជ័យទទួលបានលទ្ធផលធំជាមួយនឹងក្រុមហ៊ុន Walton ទាំងអស់គ្នាបងប្អូនណាបាទសូមអរគុណបាទ។